ពលរដ្ឋជាតិ 300,000 នាក់ទៅចុះឈ្មោះបោះឆ្នោតក្នុងរយៈពេល25ថ្ងៃនៃដំណើរការពិនិត្យនិងចុះឈ្មោះបោះឆ្នោតឯកអគ្គរដ្ឋទូតអូស្ត្រាលីប្រចាំកម្ពុជាចង់ឃើញមាននៅកិច្ចពិភាក្សាបែបស្ថាបនានៅក្នុងដំណើរទស្សនកិច្ចរបស់ប្រមុខការទូតអូស្ត្រាលីមកកម្ពុជាខួប2ឆ្នាំមន្ត្រីជាន់ខ្ពស់បាសង្គ្រោះជាតិថាថ្នាក់ដឹកនាំគណៈបកនេះនៅតែមានបំណងវិលត្រឡប់មកកម្ពុជាវិញដោយមិនខ្លាចការគំរាមកំហែងពលរដ្ឋខេត្តកំពតស្នើរដ្ឋាភិបាលបញ្ឈប់ក្រុមហ៊ុនថៃបំរុងដែលកំពុងធ្វើអាជីវកម្មកាយថ្មភ្នំនៅតំបន់ឡាងភ្នំរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតបាទជាបន្តទៅទីនេះខ្ញុំបាទមេរិតសូមជូនព័ត៌មានទាំងនេះពិស្ដាបាទលោកនាងជាទីមេត្រីពលរដ្ឋជិត300,000នាក់បានទៅចុះឈ្មោះបោះឆ្នោតនៅក្នុងរយៈពេល25ថ្ងៃដែលគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកូចបបើកដំណើរការពិនិត្យបញ្ជីឈ្មោះនិងចុះឈ្មោះបោះឆ្នោតសម្រាប់ឆ្នាំ2021របាយការណ៍របស់កូចបឲ្យដឹងថាគិតចាប់ពីថ្ងៃទី12ខែតុលារហូតដល់ថ្ងៃទី7ខែវិច្ឆិកាម្សិលមិញពលរដ្ឋចុះឈ្មោះថ្មីមានចំនួនជាង 280,000 នាក់ចំណែកអ្នកដែលកូចបនឹងត្រូវលុបឈ្មោះចេញពីបញ្ជីបោះឆ្នោតសរុបមានជាង 130,000 នាក់កូចបបានបើកដំណើរការការពិនិត្យបញ្ជីឈ្មោះនិងចុះឈ្មោះបោះឆ្នោតសម្រាប់ឆ្នាំ2021នៅទូទាំងប្រទេសរយៈពេល50ថ្ងៃដោយគ្រោងនឹងបិទបញ្ចប់នៅថ្ងៃទី30ខែវិច្ឆិកាខាងមុខប្រជាពលរដ្ឋដែលគ្រប់អាយុបោះឆ្នោតអាចទៅពិនិត្យបញ្ជីឈ្មោះនិងចុះឈ្មោះបោះឆ្នោតនៅតាមឃុំសង្កាត់ជារៀងរាល់ថ្ងៃរួមទាំងថ្ងៃសៅរ៍និងថ្ងៃអាទិត្យផងកូចបប៉ាន់ស្មានថាអ្នកចុះឈ្មោះបោះឆ្នោតថ្មីសម្រាប់ឆ្នាំ2021នេះអាចមានចំនួនជាង 1,600,000 នាក់កម្ពុជាត្រៀមរៀបចំការបោះឆ្នោតឃុំសង្កាត់អាណត្តិទី5នៅថ្ងៃទី5ខែមិថុនាឆ្នាំ2022នឹងការបោះឆ្នោតជាតិជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី7នៅខែកក្កដាឆ្នាំ2023ខាងមុខសហគមន៍ជាតិនិងអន្តរជាតិនៅតែបន្តជំរុញឲ្យកម្ពុជាបើកលំហសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយឡើងវិញកែប្រែច្បាប់នានាពាក់ព័ន្ធទៅនឹងការបោះឆ្នោតកែតម្រង់និងធានាឯករាជ្យរបស់ស្ថាប័នជាតិរៀបចំការបោះឆ្នោតនេះឲ្យបាននៅមុនការបោះឆ្នោតនាពេលខាងមុខនេះបាទលោកនាងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីដំណើរគ្នានឹងការស្ដាប់កម្មវិធីផ្សាយរបស់ Visu Asia ស្រីតាមបណ្ដាញសង្គម Facebook និង YouTube លោកនាងក៏អាចស្ដាប់កម្មវិធីផ្សាយរបស់ Visu Asia ស្រីតាមរលកធារកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធារកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធារកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្របាទសូមអរគុណបាទលោកនាងជាទីមេត្រីយើងងាកមកពិនិត្យព័ត៌មានតកតងនឹងដំណើរទស្សនកិច្ចរបស់រដ្ឋមន្ត្រីការបរទេសនិងកិច្ចការនារីរបស់អូស្ត្រាលីមកកាន់កម្ពុជាវិញម្ដងបាទអ្នកជំនាញកិច្ចការអន្តរជាតិជឿជាក់ថាកម្ពុជាចំណេញនយោបាយការទូតនិងសេដ្ឋកិច្ចពីការពង្រឹងទំនាក់ទំនងអាស៊ានអូស្ត្រាលីនៅក្រោយជំនួបរវាងរដ្ឋាភិបាលជាមួយរដ្ឋមន្ត្រីការបរទេសអូស្ត្រាលីលើកនេះតែយ៉ាងណាមន្ត្រីសង្គមស៊ីវិលស្នើសុំរដ្ឋាភិបាលឲ្យដោះលែងអ្នកទោសមនសិការស្ដារលទ្ធិប្រជាធិបតេយ្យនិងគោរពសិទ្ធិមនុស្សឡើងវិញក្រុមអ្នកឃ្លាំមើលមានជំនឿថារដ្ឋមន្ត្រីការបរទេសអូស្ត្រាលីអ្នកស្រី Maris Payne មកកម្ពុជាលើកនេះគឺដើម្បីពង្រឹងទំនាក់ទំនងក្រោយពេលអូស្ត្រាលីបានដំឡើងគោលនយោបាយការទូតជាមួយអាស៊ានដល់កម្រិតយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយរួចមកអ្នកសិក្សាស្រាវជ្រាវនៃវិទ្យាស្ថានខ្មែរសម្រាប់សហប្រតិបត្តិការនិងសន្តិភាពលោកវ៉ាន់បូណាឲ្យដឹងថាអូស្ត្រាលីមានបំណងចង់ពង្រឹងទំនាក់ទំនងជាមួយកម្ពុជាក្នុងនាមកម្ពុជាជាប្រធានអាស៊ានព្រោះថាអាស៊ានគឺជាតំបន់សំខាន់មួយរបស់អាស៊ីប៉ាស៊ីហ្វិកដែលអូស្ត្រាលីបានដាក់ចេញនូវយុទ្ធសាស្ត្រនិងពង្រឹងឥទ្ធិពលសន្តិសុខរបស់ខ្លួននៅក្នុងតំបន់នេះលោកបន្តថាកម្ពុជានឹងមិនខាត់បង់នោះទេពីនយោបាយការទូតជាមួយប្រទេសអូស្ត្រាលីក៏ប៉ុន្តែផ្ទុយទៅវិញអ្នកជំនាញកិច្ចការអន្តរជាតិរូបនេះជំរុញឲ្យរដ្ឋាភិបាលដាក់ចេញនូវគោលនយោបាយចម្រុះដោយមិនលំអៀងទៅរកមហាអំណាចណាមួយនៅក្នុងនាមជាប្រធានអាស៊ានដើម្បីទាញយកផលប្រយោជន៍ផ្នែកការទូតពីក្រុមប្រទេសលោកស្រីមកវិញព្រមទាំងអាចចំណេញផ្នែកសេដ្ឋកិច្ចផងដែរ
ក្នុងបរិបទអាកម្ពុជាដឹកនាំមកវេទិកាអាស៊ានវាជាមុខមាត់ធំសម្រាប់កម្ពុជាចឹងហើយភាគីទាំងមហាអំណាចមួយមួយគឺចង់ចូលលូកដៃចែកចៅដើម្បីថាពង្រឹងអធិបតេយ្យរបស់គេនៅក្នុងវេទិកាការទូតនេះជាឱកាសល្អសម្រាប់កម្ពុជាដែលត្រូវបង្ហាញចំហថាយើងមានគោលនយោបាយជំរុញការរីកមិនតូតុនតរមហាអំណាចណាមួយទេយើងចាប់យកទាំងអស់បើសិនជាកម្ពុជាបង្ហាញចំហដែលច្បាស់ជាក់លាក់តរមហាអំណាចតែមួយជាពិសេសចិនវាធ្វើយើងនឹងខាតប្រយោជន៍មិនបានផលប្រយោជន៍ពីមហាអំណាចផ្សេងជាពិសេសសហរដ្ឋអាមេរិកអូស្ត្រាលីការលើកឡើងនេះគឺនឹងចំពេលរដ្ឋមន្ត្រីការបរទេសអូស្ត្រាលីអ្នកស្រី Maris Payne កំពុងមកបំពេញទស្សនកិច្ចនៅកម្ពុជារយៈពេល2ថ្ងៃគឺចាប់ពីថ្ងៃទី7ដល់ថ្ងៃទី8ខែវិច្ឆិកាឯអគ្គរដ្ឋទូតអូស្ត្រាលីប្រចាំកម្ពុជាលោក Pablo Kang បានបង្ហោះសារនៅលើបណ្ដាញសង្គម Twitter ថារដ្ឋមន្ត្រីការបរទេសអូស្ត្រាលីអ្នកស្រី Maris Payneមកទស្សនកិច្ចនៅកម្ពុជាក្នុងនាមកម្ពុជាជាប្រធានអាស៊ាននិងពង្រឹងកិច្ចទំនាក់ទំនងរយៈពេល70ឆ្នាំរវាងកម្ពុជានិងអូស្ត្រាលីចំណែកក្រសួងការបរទេសកម្ពុជាកាលពីថ្ងៃទី4ខែវិច្ឆិកាបានប្រកាសព័ត៌មានថាអ្នកស្រី Maris Payne មកកម្ពុជាគឺដើម្បីពង្រឹងនៅទំនាក់ទំនងទ្វេភាគីនិងពហុភាគីសម្រាប់ផលប្រយោជន៍គ្នាទៅវិញទៅមកនៃប្រទេសទាំងពីរនៅក្នុងដំណើរទស្សនកិច្ចនេះអ្នកស្រីនឹងត្រូវជួបជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងរដ្ឋមន្ត្រីការបរទេសកម្ពុជាលោកប្រាក់សុខុនដោយជជែកគ្នាផ្ដោតសំខាន់លើបញ្ហាតំបន់អន្តរជាតិនិងទួលនីតិកម្ពុជាជាប្រធានអាស៊ាននៅឆ្នាំ2022ខាងមុខនេះអ្នកស្រីក៏នឹងទៅទស្សនាមជ្ឈមណ្ឌលអង្គការកម្ពុជាដើម្បីជួយស្ត្រីមានវិបត្តិផងដែរពាក់ព័ន្ធនឹងជំនួបនេះ Visual Z ស្រីមិនអាចសុំការបញ្ជាក់ពីអ្នកណែនាំពាក្យក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិលោកកុយគួងនិងអ្នកណែនាំពាក្យរដ្ឋាភិបាលលោកផៃសិផានបានឡើយទេនៅថ្ងៃទី7ខែវិច្ឆិកានៅមុនដំណើរទស្សនកិច្ចនេះមួយថ្ងៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch បានជំរុញឲ្យអ្នកស្រី Maris Payne លើកឡើងអំពីបញ្ហាសិទ្ធិមនុស្សនិងការធ្លាក់ចុះនៃលទ្ធិប្រជាធិបតេយ្យនៅក្នុងជំនួបជាមួយលោកហ៊ុនសែននិងលោកប្រាក់សុខុននាយករងទទួលបន្ទុកកិច្ចការតំបន់អាស៊ីនៃអង្គការ Human Rights Watch លោក Fierberson លើកឡើងនៅក្នុងសេចក្តីថ្លែងការណ៍ថាអូស្ត្រាលីត្រូវតែបញ្ជាក់ចំហឲ្យបានច្បាស់លាស់នៅក្នុងការគាំទ្រសកម្មជនសិទ្ធិមនុស្សសកម្មជនបរិស្ថានសកម្មជនដីធ្លីសហជីពនិងអ្នកសារព័ត៌មានឯករាជ្យព្រមទាំងទាមទាររដ្ឋាភិបាលកម្ពុជាដោះលែងអ្នកទោសនយោបាយគោរពសិទ្ធិមនុស្សនិងស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញប្រធានសមាគមសិទ្ធិមនុស្សអាត6លោកនីសុខាជឿជាក់ថារដ្ឋមន្ត្រីការបរទេសអូស្ត្រាលីនឹងលើកយកពីបញ្ហានេះទៅជជែកជាមួយរដ្ឋាភិបាលកម្ពុជាអ្នកឃ្លាំមើលសិទ្ធិមនុស្សនៅកម្ពុជារូបនេះក៏ជំរុញឲ្យរដ្ឋាភិបាលដោះលែងអ្នកជាប់ឃុំផ្នែកនយោបាយស្ដារលទ្ធិប្រជាធិបតេយ្យនិងលើកកម្ពស់ការគោរពសិទ្ធិមនុស្សឡើងវិញដែរដើម្បីស្ដារមុខមាត់និងទទួលបានជំនួយពីបរទេសឡើងវិញយើងមិនព្រមស្ដារឡើងវិញនៅស្ថានភាពប្រជាធិបតេយ្យស្ថានភាពគោរពសិទ្ធិមនុស្សហើយនៅតែពោលអះអាងដដែលៗអំពីបញ្ហាមិនជឿជាក់មិនអីខ្ញុំគិតថាមិនមែនជារឿងចំណាញ់ដល់ប្រទេសកម្ពុជាយើងទេជារួមមកបាទគឺអ្នកដែលខាតបង់គឺកម្ពុជាហើយអ្នកដែលរងគ្រោះមែនតើនឹងគិតថាប្រជាពលរដ្ឋកម្ពុជានឹងតែដល់រយៈពេល4ឆ្នាំចុងក្រោយមកនេះរបបក្រុងភ្នំពេញបានបំផ្លាញលទ្ធិប្រជាធិបតេយ្យនិងរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរតាមរយៈការរំលាយគណបកប្រឆាំងធំជាងគេតែមួយគត់នៅកម្ពុជានិងបង្កើនការធ្វើទុកបុកម្នេញចាប់ក្រុមអ្នកតវ៉ាឬបញ្ចេញមតិរិះគន់ដាក់ពន្ធនាគារជាច្រើនអ្នកក្រុមអ្នកឃ្លាំមើលតំណាងអង្គការជាតិនិងអន្តរជាតិព្រមទាំងក្រុមអ្នកជំនាញសិទ្ធិមនុស្សនៃអង្គការសហជីវជាតិផងបានហៅយុទ្ធនាការបង្ក្រាបនោះថាគឺជាការបំពានសិទ្ធិរបស់ពលរដ្ឋពួកគេជំរុញរដ្ឋាភិបាលបញ្ឈប់ទង្វើរំលោភសិទ្ធិមនុស្សនិងដោះលែងអ្នកជាប់ឃុំដោយសារការប្រើប្រាស់សិទ្ធិជាមូលដ្ឋានឲ្យមានសេរីភាពឡើងវិញបាទលោកនាងប្រិមនៈស្ដាប់ជាទីមេត្រីក្រៅពីតាមដានកម្មវិធីផ្សាយរបស់ Visual C ស្រីតាមបណ្ដាញសង្គម Facebook, YouTube និង Telegram លោកនាងក៏អាចតាមដានកម្មវិធីផ្សាយរបស់យើងតាមបណ្ដាញសង្គម Instagram ដែលមានអាសយដ្ឋាន instagram.com/rfa ខ្មែរ Visual C ស្រីបន្តខិតខំផ្សព្វផ្សាយព័ត៌មានពិតជូនដល់លោកនាងតាមរយៈបណ្ដាញសង្គមផ្សេងៗនិងសម្បូរបែបដើម្បីឲ្យលោកនាងងាយស្រួលតាមដានការផ្សាយរបស់យើងគ្រប់ពេលវេលានិងគ្រប់ទីកន្លែងតាមរយៈទូរស័ព្ទដៃរបស់លោកនាងបាទសូមអរគុណប
បាទលោកនៅនាងប្រិមម្នាក់ស្ដាប់ជាទីមេត្រីតេតតងនឹងដំណើរទស្សនកិច្ចរបស់ប្រមុខការទូតអូស្ត្រាលីនៅកម្ពុជានេះដែរឯកអគ្គរដ្ឋទូតអូស្ត្រាលីប្រចាំកម្ពុជាលោកប៉ាប់លូកាងសរសេរនៅលើទំព័រ លោកចង់ឃើញមាននៅកិច្ចពិភាក្សាបែបស្ថាបនារវាងអូស្ត្រាលីនិងរដ្ឋាភិបាលកម្ពុជានៅក្នុងដំណើរទស្សនកិច្ចនេះលោកប៉ាប់លូកាងថានេះគឺជាលើកទី1ហើយនៃដំណើរទស្សនកិច្ចរបស់រដ្ឋមន្ត្រីការបរទេសអូស្ត្រាលីមកកាន់កម្ពុជាកិត្តចាប់តាំងពីឆ្នាំ2014មកទន្ទឹមគ្នានេះមុនពេលអញ្ជើញមកដល់កម្ពុជាមួយថ្ងៃអ្នកស្រីមារីសផែនបានគូបញ្ជាក់ថាអូស្ត្រាលីនិងអាស៊ានមិនមែនគ្រាន់តែជាអ្នកជិតខាងល្អជាមួយគ្នាប៉
ផ្ដោតលើចំណុចស្នូលនៃតំបន់ Indo-Pacific អ្នកស្រីគូបញ្ជាក់យ៉ាងដូចនេះនៅក្នុងអត្ថបទរបស់អ្នកស្រីចុះផ្សាយនៅលើទំព័រកាសែត Newsreads Time របស់ម៉ាឡេស៊ីកាលពីថ្ងៃទី6ខែវិច្ឆិកាប្រមុខការទូតអូស្ត្រាលីរូបនេះក៏សម្គាល់ថាតំបន់របស់យើងទាំងមូលកំពុងតែជួបប្រទះនឹងការប្រកួតប្រជែងផ្នែកយុទ្ធសាស្ត្រកាន់តែខ្លាំងឡើងអ្នកស្រីសង្កត់ធ្ងន់ថាសម្ព័ន្ធភាពអូឃុសដែលជាកិច្ចព្រមព្រៀងភាពជាដៃគូយោធាត្រីភាគីរវាងអូស្ត្រាលីអង់គ្លេសនិងសហរដ្ឋអាមេរិកនឹងអនុញ្ញាតឲ្យប្រទេសអូស្ត្រាលីដើរតួនាទីកាន់តែមានប្រសិទ្ធភាពឡើងនៅក្នុងការកែលម្អសន្តិសុខនិងស្ថិរភាពនៅក្នុងតំបន់ដើម្បីជាប្រយោជន៍សម្រាប់គ្រប់ប្រជាជាតិទាំងអស់ដំណើរទស្សនកិច្ចរបស់រដ្ឋមន្ត្រីការបរទេសនិងកិច្ចការនារីអូស្ត្រាលីមកកាន់កម្ពុជានៅពេលនេះគឺជាផ្នែកមួយនៃដំណើរទស្សនកិច្ចមកកាន់ប្រទេសមួយចំនួននៅក្នុងតំបន់អាស៊ីអាគ្នេយ៍រយៈពេលមួយសប្តាហ៍នៅក្នុងនោះរួមមានប្រទេសម៉ាឡេស៊ីវៀតណាមនិងឥណ្ឌូនេស៊ីដើម្បីពង្រឹងទំនាក់ទំនងជាមួយដៃគូសំខាន់ៗនិងលើកកម្ពស់ការស្រោចស្រង់សេដ្ឋកិច្ចនិងវិស័យសុខាភិបាលពីវិបត្តិជំងឺរាតត្បាតសកល COVID-19បាទលោកនាងកញ្ញាប្រិមនៈស្ដាប់ជាទីមេត្រីបាទនៅថ្ងៃនេះខ្ញុំបាទមានសេចក្តីរីករាយសូមជម្រាបជូនលោកនាងកញ្ញាថាចាប់ពីថ្ងៃអង្គារទី9ខែវិច្ឆិកាស្អែកនេះតទៅយើងខ្ញុំនឹងចាប់ផ្ដើមផ្សាយចេញពីបន្ទប់ផ្សាយនៃទីស្នាក់ការធំរបស់ Visual City សេរីជាបណ្ដាឡើងវិញហើយបាទយើងខ្ញុំនឹងវិលត្រឡប់ចូលការិយាល័យឡើងវិញនេះជាដំណាក់កាលនេះដំណាក់កាលដំបូងយើងខ្ញុំនឹងចាប់ផ្ដើមផ្សាយរយៈពេល3ថ្ងៃពីបន្ទប់ផ្សាយនៃការិយាល័យកណ្ដាលហើយ4ថ្ងៃទៀតយើងនឹងនៅតែរក្សាការផ្សាយពីផ្ទះរៀងៗខ្លួនសិនប៉ះសិនបើស្ថានភាពនៃជំងឺឆ្លងសកលនេះកាន់តែធូរស្រាលយើងក៏នឹងបង្កើនការផ្សាយពីបន្ទប់ផ្សាយនៃការិយាល័យកណ្ដាលរបស់យើងឲ្យបានកាន់តែច្រើនយើងខ្ញុំទន្ទឹងរង់ចាំឱកាសនៃការបានធ្វើការជុំគ្នាឡើងវិញនេះអស់រយៈពេលជិត2ឆ្នាំមកហើយហើយយើងសង្ឃឹមថានឹងបានធ្វើការដោយផ្ទាល់ជាមួយគ្នាឡើងវិញនេះនឹងធ្វើយើងខ្ញុំងាយសហការគ្នាស្វែងរកព័ត៌មានពិតនិងបង្កើនគុណភាពនៃការផ្សាយរបស់យើងជូនដល់លោកអ្នកនាងកញ្ញាទាំងអស់បាទការផ្សាយថ្ងៃទី1ពីបន្ទប់ផ្សាយនៃការិយាល័យធំរបស់ Visual Asia ស្រីក៏ចំនៅថ្ងៃបុណ្យឯករាជ្យជាតិនៃប្រទេសកម្ពុជាផងហើយក្រុមការងាររបស់យើងក៏នឹងសម្រិតសម្រាំងរៀបចំកម្មវិធីពិសេសជូនដល់លោកអ្នកនាងបាទឆ្លៀតក្នុងឱកាសនេះខ្ញុំបាទក៏សូមថ្លែងអំណរគុណដល់លោកអ្នកនាងកញ្ញាទាំងអស់ដែលបានរួមដំណើរជាមួយយើងគ្រប់កាលៈទេសៈបាទលោកអ្នកនាងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីលោកអ្នកនាងកំពុងស្ដាប់កម្មវិធីផ្សាយរបស់ Visual Asia សេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកបាទពីខេត្តកំពតឯណោះវិញពជាបុរដ្ឋនៅស្រុកដងតុងចោតក្រុមហ៊ុនឈ្មោះថៃបនរងស៊ីម៉ិនដែលរួមវិនិយោគជាមួយក្រុមហ៊ុនចិនថាកំពុងធ្វើអាជីវកម្មកាយថ្មភ្នំដែលបានឈូសឆាយព្រៃឈើតូចធំនិងរំលាយល្អាងភ្នំដែលជាតំបន់ទេសចរវប្បធម៌ប្រវត្តិសាស្ត្រស្ទើរតែបាត់រូបរាងទាំងស្រុងបុរដ្ឋនិងមន្ត្រីអង្គការសង្គមស៊ីវិលស្នើដល់អាជ្ញាធរខេត្តកំពតនិងក្រសួងពាក់ព័ន្ធឲ្យបញ្ឈប់សកម្មភាពក្រុមហ៊ុនមួយនេះដើម្បីអភិរក្សភូកទ្រព្យធនធានធម្មជាតិព្រៃឈើនិងតំបន់ភ្នំមួយចំនួននៅទីនោះបាទពីរដ្ឋធានី Washington អ្នកស្រីសុជីវីរាយការណ៍ព័ត៌មាននេះ
ប្រជាពលរដ្ឋរស់នៅឃុំបន្ទាយមាសខាងលិចស្រុកដងតុងខេត្តកំពតសោស្ដាយតំបន់ព្រៃភ្នំល្អាងដែលជាភ្នំថ្មកំបោរនិងជាតំបន់ភ្នំវប្បធម៌ប្រវត្តិសាស្ត្រមានទីអារាមព្រមទាំងមានទេសភាពព្រៃឈើមនុស្សបៃតងស្រស់ស្អាតកំពុងរងការបំផ្លិចបំផ្លាញធនធានព្រៃឈើនិងកាយថ្មភ្នំបន្ទាប់ពីរដ្ឋាភិបាលលោកហ៊ុនសែនផ្ដល់សិទ្ធិឲ្យក្រុមហ៊ុនឈ្មោះថៃប៊ុនរុងស៊ីមិនធ្វើអាជីវកម្មថ្មភ្នំលើសពីនេះប្រជាពលរដ្ឋមូលដ្ឋានត្អូញត្អែរពីទុកលំបាកដោយសារតែក្រុមហ៊ុនប្រើប្រាស់គ្រឿងចាក់ធំៗដើម្បីវាយកំទេចថ្មភ្នំនិងបានឈូសឆាយដីព្រៃបណ្ដាលឲ្យច្រោះដីនៅរដូវវស្សាមានលាយឡំជាតិកំបោរនិងសារធាតុគីមីហូរចូលដីកសិកម្មអ្នកភូមិបណ្ដាលឲ្យខូចខាតផលដំណាំពលរដ្ឋម្នាក់រស់នៅភូមិកណ្ដាលស្រុកដងតុងលោកយឹមសុភាពថ្លែងប្រាប់វិទ្យុអាស៊ីសេរីកាលពីថ្ងៃទី7ខែវិច្ឆិកាថាតំបន់រមណីយដ្ឋានភ្នំធម្មជាតិមួយចំនួននៅស្រុកដងតុងកំពុងរងការឈូសឆាយបំផ្លិចបំផ្លាញជាបន្តបន្ទាប់ពីសំណាក់ក្រុមហ៊ុនឈ្មោះថៃប៊ុនរុងសហការជាមួយនឹងក្រុមហ៊ុនចិននិងក្រុមបុគ្គលមានលុយមានអំណាចលោកបន្តថាវត្តមានក្រុមហ៊ុនថៃប៊ុនរុងមកធ្វើអាជីវកម្មថ្មភ្នំកន្លងមកនេះប្រជាពលរដ្ឋមូលដ្ឋានមិនសប្បាយចិត្តនោះទេព្រោះមានការរំលាយភ្នំនឹងឈូសឆាយដីព្រៃដើម្បីធ្វើអាជីវកម្មនេះពេលដែលមានក្រុមហ៊ុនមានអីចឹងយើងជាពលរដ្ឋហ្នឹងសូម្បីតែដឹកមកដឹកអីហ្នឹងទៅផ្ទះហ្នឹងក៏គេខាមអត់ដែរការសោកស្ដាយដែលគេធ្វើឲ្យបាត់បង់ដូចជាកន្លែងយើងធ្លាប់តែកូនចៅនេះដូនតាយើងមានថាមានប្រវត្តិភ្នំដែលមានប្រវត្តិដែលដល់ពេលក្រោយចឹងមកវាជាលក្ខណៈបុគ្គលទៅគេការបំផ្លាញទៅគេរំលាយផកាងចឹងទៅវាមានការសោកស្ដាយតែគណៈសោកស្ដាយយើងមិនដឹងធ្វើម៉េចបើគេថាគេអភិវឌ្ឍពលរដ្ឋរូបនេះសោកស្ដាយតំបន់រមណីយដ្ឋានភ្នំល្អាងដែលធ្លាប់មានកន្លែងគោរពបូជាដូចជាទីវត្តអារាមនិងកន្លែងប្រជាពលរដ្ឋតែងតែប្រតិបត្តិគោរពជំនឿត្រូវបានក្រុមហ៊ុនកំទេចដោយប្រើប្រាស់គ្រឿងចាក់ខួងយកថ្មនិងអាចដីដែលបណ្ដាលឲ្យបាត់រូបរាងដើមស្ទើរតែទាំងស្រុងលើសពីនេះលោកជំរុញដល់អាជ្ញាធរនិងក្រសួងពាក់ព័ន្ធចុះត្រួតពិនិត្យក្រុមហ៊ុននេះដើម្បីធានាថាភោគទ្រព្យធនធានធម្មជាតិមិនទទួលរងការបំផ្លិចបំផ្លាញបន្ថែមទៀតស្ថាបនិកអង្គការមេដាធម្មជាតិលោក Alejandro Gonzalez Davidson សង្កេតឃើញថារដ្ឋាភិបាលលោកហ៊ុនសែនតែងផ្ដល់សិទ្ធិវិនិយោគទៅឲ្យក្រុមហ៊ុនឯកជនដែលជិតស្និទ្ធរួមមានក្រុមហ៊ុនចិនដើម្បីបំផ្លិចបំផ្លាញធនធានធម្មជាតិក្រោមលេសអភិវឌ្ឍនេះហើយបញ្ហានេះតែងតែធ្វើឲ្យពលរដ្ឋមូលដ្ឋានមិនសប្បាយចិត្តនឹងមានក្តីបារម្ភពីជោគវាសនាធនធានធម្មជាតិនៅកម្ពុជាលោកបន្តថាការវិនិយោគរបស់ក្រុមហ៊ុនចិននិងអង្គការមួយចំនួននៅស្រុកខ្មែរមិនមានតម្លាភាពនោះទេពីព្រោះតែមានការខុបខិតគ្នាជាមួយអ្នកមានអំណាចប្រព្រឹត្តអំពើពុករលួយជាប្រព័ន្ធទើបមិនបានគិតគូរពីសុខុមាលភាពរបស់ប្រជាពលរដ្ឋមូលដ្ឋាននិងមិនមានការទទួលខុសត្រូវលើធនធានធម្មជាតិវិទ្យាសាស្ត្ររបស់ក្រុមហ៊ុនចិនមកប្រទេសកម្ពុជាហ្នឹងគឺរបៀបបែបជើងកាងបែបលួចលាក់មិនសូវឃើញចំណេញដល់ប្រទេសជាតិទេហើយក៏មិនសូវមានចំណេញដល់រដ្ឋទេបងពន្ធតិចតួចហ្នឹងមានតែចំណេញដល់ដុលបកុលពាក់ព័ន្ធទាំងម្ចាស់ក្រុមហ៊ុនចិនទាំងយោធាអ្នកនយោបាយនៅខ្មែរទាំង PM ដែលពាក់ព័ន្ធអាហ្នឹងចំណេញតែប្រជាជនមូលដ្ឋាននិងជាតិទាំងមូលខាតអញ្ចឹងខ្ញុំនៅតែមានសង្ឃឹមថាថ្ងៃណាមួយនឹងមានការផ្លាស់ប្ដូរវិទ្យុអាស៊ីសេរីនៅមិនទាន់អាចទាក់ទងសុំការបកស្រាយពីអ្នកនាំពាក្យសាលាខេត្តកំពតលោកវឌ្ឍវតនានិងតំណាងក្រុមហ៊ុនថៃប៊ុនរុងបាននៅឡើយទេកាលពីថ្ងៃទី7ខែវិច្ឆិកាដោយទូរស័ព្ទហៅចូលជាច្រើនដងតែគ្មានអ្នកទទួលប៉ុន្តែនាយករដ្ឋបាលព្រៃឈើនៅខេត្តកំពតលោកជួនសារ៉ាធ្លាប់ថ្លែងប្រាប់ប្រជាពលរដ្ឋមូលដ្ឋាននៅចំពោះមុខនេះពេលកន្លងទៅថាក្រុមហ៊ុនអនុវត្តគម្រោងនេះទៅតាមទំហំដីដែលរដ្ឋាភិបាលបានកំណត់តែប៉ុណ្ណោះហើយក្រុមហ៊ុនបានធ្វើការវាយតម្លៃផលប៉ះពាល់បរិស្ថានយ៉ាងច្បាស់លាស់លោកបន្តថាអាជ្ញាធរមូលដ្ឋានតែងតែចុះទៅណែនាំដល់ក្រុមហ៊ុនធ្វើយ៉ាងណាបញ្ជៀសការបំផ្លិចបំផ្លាញព្រៃឈើធ្ងន់ធ្ងរនិងគិតគូរពីសុខុមាលភាពប្រជាពលរដ្ឋនៅមូលដ្ឋានជាចម្បងក្រុមហ៊ុនថៃប៊ុនរុងបានដាក់ឲ្យដំណើរការរោងចក្រផលិតស៊ីម៉ងត៍ដ៏ធំរបស់ខ្លួនដែលរួមវិនិយោគជាមួយនឹងក្រុមហ៊ុនចិនស្ថិតនៅឃុំល្អាងស្រុកដងតុងខេត្តកំពតកាលពីខែវិច្ឆិកាឆ្នាំ2019រោងចក្រស៊ីម៉ងត៍ថៃប៊ុនរុងនេះមានតម្លៃវិនិយោគជាង100លានដុល្លារអាមេរិកសាងសង់លើផ្ទៃដីទំហំជិត700ហិកតាហើយមានសមត្ថភាពផលិតស៊ីម៉ងត៍បានប្រមាណ2500តោននៅក្នុងមួយថ្ងៃឬស្មើនឹងជិត1លានតោននៅក្នុងមួយឆ្នាំលោកហ៊ុនសែនអះអាងនៅក្នុងពេលចូលរួមពិធីសម្ពោធរោងចក្រស៊ីម៉ងត៍នោះថាមានការវិនិយោគនៅតំបន់នោះ
ព្រោះនៅស្រុកដងតុងមានភ្នំជាច្រើនដែលជាវត្ថុធាតុដើមសម្រាប់ផលិតស៊ីម៉ង់លោករំពឹងថាគម្រោងវិនិយោគនេះនឹងជួយជំរុញដល់សេដ្ឋកិច្ចជាតិយ៉ាងច្រើនដូចជាផ្តល់ការងារជូនប្រជាពលរដ្ឋកសាងហេដ្ឋារចនាសម្ព័ន្ធសាងសង់អគារក្នុងក្រុងនិងទីជនបទជាដើមជុំវិញរឿងនេះអ្នកសម្របសម្រួលសមាគមអាតហុកប្រចាំខេត្តកំពតលោកយុនផល្លីប្រួយបារម្ភថាធនធានធម្មជាតិភ្នំប្រវត្តិសាស្ត្រមួយចំនួនអាចនឹងត្រូវបាត់រូបរាងនៅថ្ងៃអនាគតស្របពេលដែលរដ្ឋាភិបាលបានផ្តល់សិទ្ធិឲ្យក្រុមហ៊ុនឯកជនធ្វើអាជីវកម្មថ្មភ្នំជាបន្តបន្ទាប់លោកសង្កេតឃើញថាការធ្វើអាជីវកម្មរបស់ក្រុមហ៊ុនកន្លងមកនេះមិនទាន់មានការវិតម្លៃផលប៉ះពាល់បរិស្ថានឲ្យបានត្រឹមត្រូវនៅឡើយដែលនាំឲ្យមានការបំផ្លាញធនធានប្រៃឈើនិងប៉ះពាល់ទៅដល់ប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានពេលដែលមានអាជ្ញាប័ណ្ណគិតថាអាជ្ញាធរមូលដ្ឋានដាក់ក្រោមប្រហែលជាយើងសង្កេតមើលទៅមិនហ៊ាននេះទោះបីយើងមានផលប៉ះពាល់មិនគេដូចជានៅក្នុងឃុំសាច់គុំមួយចឹងខាងត្បូងហ្នឹងបានន័យថាភ្នំហ្នឹងទោះបីមានផលប៉ះពាល់អីយ៉ាងណាក៏ដោយក៏ប្រជាជនហាក់បីដូចជាមានភាពស្ងៀមស្ងាត់បានមកត្រឹមនិយាយរអ៊ូទទាំប៉ុន្តែមិនហ៊ានធ្វើការតបហើយបើសិនជាយើងក៏លើកមើលឃើញថាភ្នំដែលអស់ហ្នឹងធម្មតាតែយើងរងការបំផ្លិចបំផ្លាញទៅហើយបានតែភាពរិចរិលវាទៅមុខហើយវាអត់ថយក្រោយទេហើយក៏វាមិនអាចកកើតមកវិញបានដែរមន្ត្រីសង្គមស៊ីវិលរូបនេះបន្ថែមថារដ្ឋាភិបាលគួរតែពិចារណាលើក្រុមហ៊ុនដែលបានបង្កផលប៉ះពាល់ធ្វើឲ្យខូចខាតទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋកន្លងមកដើម្បីអភិរក្សធនធានព្រៃឈើនិងភ្នំសម្រាប់ឲ្យមនុស្សជំនាន់ក្រោយបានស្គាល់ច្បាប់ភូមិបាលឆ្នាំ2001មាត្រា16ចែងថាទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋមិនអាចលក់ដូរបានទេហើយទ្រព្យកម្មសិទ្ធិទាំងនោះមិនអាចកំណត់អាយុកាលបានឡើយនាងខ្ញុំសុជីវីវិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington បានលោកនាងប្រិមម្នាក់ស្ដាប់ជាទីមេត្រីរឿងរ៉ាវរបស់សកម្មជនបដិថានដែលកំពុងជាប់ឃុំដោយសារតែយុទ្ធនាការបង្ក្រាបរបស់របបលោកហ៊ុនសែនវិញម្ដងបានក្រុមគ្រួសារសកម្មជនបដិថានខកចិត្តជាខ្លាំងចំពោះតឡាការនៃរបបលោកហ៊ុនសែនដែលសម្រេចបន្តឃុំខ្លួនសកម្មជនបដិថាន3នាក់គឺលោកថនរដ្ឋាកញ្ញាលងគុនធានិងកញ្ញាភួនកែវរស្មីនៅក្នុងសំណុំរឿងថ្មីគឺរួមគំនិតក្បត់មួយទៀតពួកគាត់យល់ថាការបន្តឃុំខ្លួនលើសកម្មជនបដិថានទាំងនេះនឹងធ្វើឲ្យពួកគេរងនូវភាពអយុត្តិធម៌បន្ថែមទៀតពីសំណុំរឿងចាស់ខណៈសកម្មភាពរបស់ពួកគេកន្លងមកគឺដើម្បីការពារផលប្រយោជន៍សាធារណៈតែប៉ុណ្ណោះបាទលោកជាតិចំណានរាយការណ៍ព័ត៌មាននេះក្រុមគ្រួសារសកម្មជនបដិថានទាំង3នាក់លើកឡើងថាដំបូងឡើយពួកគាត់រីករាយពេលដែលទទួលដំណឹងថាតុលាការនឹងដោះលែងសាច់ញាតិឲ្យនៅក្រៅឃុំបន្ទាប់ពីពួកគេអនុវត្តទោសក្នុងសំណុំរឿងញុះញង់គ្រប់ចំនួនកំណត់14ខែប៉ុន្តែក្រោយមកក្តីរំពឹងរបស់ពួកគេត្រូវរសាត់ទៅវិញភ្លាមៗដោយសារតែតុលាការនៅតែបន្តឃុំខ្លួនសកម្មជនទាំងនោះក្នុងសំណុំរឿងរួមកំណត់ក្បត់មួយទៀតប្អូនស្រីរបស់សកម្មជនចលនាមេដាធម្មជាតិកញ្ញាលងគុនធាគឺកញ្ញាលងសុកលីនថ្លែងប្រាប់វិសុអាស៊ីសេរីថាបងស្រីរបស់កញ្ញាបានតាក់ទងមកកាលពីថ្ងៃទី6ខែវិច្ឆិកាថាតុលាការបានសម្រេចបន្តឃុំខ្លួនពួកគាត់ទាំង3នាក់ក្នុងសំណុំរឿងរួមគំនិតក្បត់មួយទៀតដោយនាងប្រាប់កុំឲ្យគ្រួសារទន្ទឹងរង់ចាំពួកគាត់កញ្ញាខកចិត្តជាខ្លាំងចំពោះការសម្រេចរបស់តុលាការដែលធ្វើឲ្យបងស្រីកញ្ញាទទួលរងអំពើអយុត្តិធម៌បន្ថែមពីសំណុំរឿងចាស់ព្រោះសកម្មភាពគាត់កន្លងមកធ្វើការងារបរិស្ថានដើម្បីផលប្រយោជន៍រួមដោយពុំមានកំហុសនោះទេកញ្ញាស្នើយ៉ាងទទូចឲ្យតុលាការទម្លាក់ចោលការចោទប្រកាន់និងដោះលែងបងស្រីនិងសកម្មជនបដិថានដទៃទៀតឲ្យមានសេរីភាពវិញតាមតែច្រើនចោលបត់ចោលនឹងតែម្ដងហើយផ្លែងគាត់ឲ្យមានសេរីភាពហើយឥឡូវហ្នឹងបែរជាគាត់ចេញអត់បានហើយបែរជាចោលបត់ថ្មីបន្តឃុំខ្លួនគាត់ទៀតនេះវារត់ទៅរឿងអយុត្តិធម៌មិនតង់ទៀតពីពួកបងស្រីរបស់ខ្ញុំឯងតែនេះគាត់ចាប់បងស្រីខ្ញុំហើយចោលបងស្រីខ្ញុំថារួមពិនិត្យក្បត់ទៀតទាំងតែគាត់នៅក្នុងពន្ធនាគារហ្នឹងហើយគាត់ទៅធ្វើស្អីដល់ខ្លះក្បត់នឹងទៀតដូចគ្នានេះដែរប្រពន្ធសកម្មជនបរិស្ថានលោកធុនរដ្ឋាគឺលោកស្រីប៉ារៈស្មីប្រាប់ថាតុលាការមិនទាន់ដោះលែងប្តីលោកស្រីឲ្យនៅក្រៅឃុំនៅឡើយទេខណៈក្រុមគ្រួសារកំពុងទន្ទឹងរង់ចាំទាំងក្រៀមក្រំប្រពន្ធសកម្មជនបរិស្ថានរូបនេះឲ្យដឹងថាប្តីលោកស្រីត្រូវបានតុលាការសម្រេចបន្តឃុំខ្លួនក្នុងសំណុំរឿងផ្សេងមួយទៀតគឺបទរួមកំណត់ក្បត់ដែលសាលាដំបងរាជធានីភ្នំពេញបានដាក់ការចោទប្រកាន់កាលពីខែមិថុនាចំពេលប្តីលោកស្រីជាប់ពន្ធនាគារក្នុងសំណុំរឿងញុះញង់ជាមួយនឹងសកម្មជន2នាក់ទៀតលោកស្រីចាត់ទុកការបន្តឃុំខ្លួននេះជារឿងអយុត្តិធម៌
និងជាចាប់បំផុតសម្រាប់សកម្មជនបដិថានដែលលះបង់ដើម្បីបុព្វហេតុពលរដ្ឋនិងសង្គមទោះជាយ៉ាងណាថ្ងៃច័ន្ទនេះលោកស្រីនឹងយកកូនទៅរងចាំប្តីនៅមុខពន្ធនាគារម្ដងទៀតខំទៅយកកូនពីស្រុកអីមកដើម្បីទទួលទៅពេលយើងទៅដល់ពន្ធនាគារអីទៅយើងបានចូលសួរមន្ត្រីទៅស្រាប់តែឮដំណឹងថាមានឯកាមានអីទេហើយប្រហែលជាជាប់កណៃថ្មីហ្នឹងមានអារម្មណ៍ថានិយាយលេងចាញ់ហ្មងប្រវាក់នឹងធ្វើចិត្តហ្មងគឺខកចិត្តមែនតែស្វាមីអត់បានចេញមកមានសេរីភាពវិញវិសុយស៊ីសេរីមិនអាចតាក់ទងណែនាំពាក្យស្លាដំបូងរាជធានីភ្នំពេញលោកអ៊ីរ៉ានដើម្បីសាកសួរបន្ថែមជុំវិញរឿងនេះបានទេនៅថ្ងៃទី7ខែវិច្ឆិកាប៉ុន្តែអ្នកនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារនៃក្រសួងមហាផ្ទៃលោកនុតសាវណ្ណាប្រាប់វិសុអសិសរីថាសកម្មជនបដិថានទាំង3នាក់មិនទាន់ដោះលែងឲ្យនៅក្រៅឃុំទេដោយសារតែពួកគេជាប់សំណុំរឿងមួយទៀតលោកបញ្ជាក់ថាខាងលោកក៏មិនទាន់ទទួលបានដីកាសម្រាប់ឲ្យដោះលែងពីតុលាការនៅឡើយដែរមកពីគាត់នៅសល់សំណុំរឿងមកករណីទៀតហ្នឹងអាបត់រួមគំនិតក្បត់ហ្នឹងដែលវាមិនទាន់ដោះស្រាយហើយហ្នឹងអញ្ចឹងយើងដោះលែងមកកើតបើអត់មានដីកាបង្កប់ឲ្យដោះលែងផងអាជ្ញាធររបបលោកហ៊ុនសែនបានចាប់ខ្លួនលោកធនរដ្ឋាកញ្ញាលងគុនធានិងកញ្ញាភួនកែវរស្មីកាលពីដើមខែកញ្ញាឆ្នាំ2020ពាក់ព័ន្ធនឹងគម្រោងធ្វើយុទ្ធនាការទាមទាររដ្ឋាភិបាលបញ្ឈប់លុបបង្តមុខស្លាដំបងរាជធានីភ្នំពេញបានផ្តន្ទាទោសពួកគេទាំង3នាក់ឲ្យជាប់ពន្ធនាគារពី18ដល់20ខែក្រុមបាត់ញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមក្រោយមកតុលាការក្រុងភ្នំពេញបានចាប់ប្រកាន់ពួកគេមួយបទល្មើសថ្មីទៀតគឺបទរួមគំនិតក្បត់ដែលត្រូវបានក្រុមអ្នកសិទ្ធិមនុស្សរិះគន់ថាជារឿងមិនសមហេតុផលនិងមិនត្រឹមត្រូវតាមគោលការណ៍ច្បាប់កាលពីថ្ងៃទី5ខែវិច្ឆិកាប្រធានក្រុមប្រឹក្សាជំនុំជម្រះសាលាឧទ្ធរភ្នំពេញលោកយុនណារុងបានប្រកាសសាលិកាដោយកាត់តម្រឹមទោសមួយឆ្នាំ2ខែដែលពួកគេនឹងត្រូវដោះលែងនៅថ្ងៃទី5នោះតែម្ដងក្រុមគ្រួសារសាច់ញាតិរបស់ពួកគេបាននាំគ្នារងចាំនៅខាងមុខពន្ធនាគារប៉ុន្តែទីបំផុតពួកគេមិនបានដោះលែងនោះឡើយមេធាវីការពារក្តីអយុវជនបរិស្ថានទាំង3នាក់គឺលោកសំសុគងថ្លែងថារយៈពេលជាង5ខែមកហើយដែលសំណុំរឿងរួមគំនិតក្បត់នេះស្ថិតក្នុងដំណាក់កាលស៊ើបអង្កេតរបស់ចៅក្រមនៃសាលាដំបូងរាជធានីភ្នំពេញនៅឡើយលោកសង្កេតឃើញថាការស៊ើបអង្កេតនិងការបើកសវនកម្មជំនុំជម្រះសំណុំរឿងថ្មីនេះហាក់យឺតយ៉ាវដែលធ្វើឲ្យប៉ះពាល់ដល់សិទ្ធិកូនក្តីរបស់លោកលោកសំសុគងយល់ថាប្រសិនបើតាមច្បាប់រយៈពេលឃុំខ្លួនបណ្ដោះអាសន្នពី4ទៅ6ខែដែលពួកគេចិត្តផុតដែរដូច្នេះបាទតុលាការបន្តឃុំខ្លួនត្រូវមានសេចក្តីសម្រេចសម្អាងហេតុផលណាមួយដើម្បីបន្តឃុំខ្លួនបណ្ដោះអាសន្នប៉ុន្តែមកដល់ពេលនេះក្រុមមេធាវីនិងកូនក្តីរបស់លោកមិនបានទទួលដំណឹងពីការបិទការស៊ើបសួរឬបន្តឃុំខ្លួននៅឡើយទេទោះជាយ៉ាងណាក្រុមមេធាវីនឹងដាក់លិខិតស្នើសុំឲ្យពួកគាត់បាននៅក្រៅឃុំបណ្ដោះអាសន្ននិងបន្តស្នើសុំឲ្យចៅក្រមស៊ើបសួរទម្លាក់បទចោទប្រកាន់ដល់សកម្មជនទាំង3នាក់នោះចោតថ្មីតកតងរួមមិត្តក្បត់ហ្នឹងពួកគាត់ទាំង3ហ្នឹងគឺកំពុងស្ថិតនៅក្នុងពន្ធនាគារតកតងបាត់ចោតទី1គឺតកតងបាត់ញុះញង់ហើយគាត់អត់មានពេលក្នុងការមកប្រព្រឹត្តនៅបាត់មើលតកតងនឹងរួមមិត្តក្បត់តែជាបាត់មួយទី2ទេបើយើងពិនិត្យអំពីគោលការណ៍ច្បាប់ជាពិសេសគឺគោលការណ៍មួយដែលចែងនៅក្នុងក្រមនីតិវិធីព្រំដែនហ្នឹងគឺតកតងនឹងពាក្យថាអញ្ញាអស់ជំនុំបានថាការចោតប្រកាន់ជនណាមួយនៅក្នុងកម្មភាពឬក៏អង្គហេតុមួយហើយមិនអាចយកមកចោតប្រកាន់នៅក្នុងលើកទី2នៅក្នុងអង្គដូចគ្នាឬក៏ពេលវេលាដូចគ្នាទេជុំវិញរឿងនេះនាយករងទទួលបន្ទុកផ្នែកខ្លំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសម្បត្តិថាកន្លងមកសង្គមស៊ីវិលតែងតែធ្វើយុទ្ធនាការទាមទារឲ្យតុលាការទម្លាក់ចោលការចោទប្រកាន់ទៅលើសកម្មជនបដិថាននិងសង្គមទាំងអស់ព្រោះសកម្មភាពរបស់ពួកគេគ្រាន់តែអនុវត្តសិទ្ធិជាមូលដ្ឋានដើម្បីចូលរួមកិច្ចការងារបដិថាននិងសង្គមលោកថាបើតុលាការបន្តឃុំខ្លួនសកម្មជនទាំង3នាក់ទៀតនឹងធ្វើឲ្យសហគមន៍ជាតិនិងអន្តរជាតិរិះគន់អំពីការរដ្ឋបិទសិទ្ធិសេរីភាពការគម្រាមកំហែងលើសេរីភាពជាមូលដ្ឋានរបស់ពលរដ្ឋបាត់ចោលប្រកាន់ថ្មីទាក់ទងនឹងរួមកំណត់ក្បត់ទៅលើពលរដ្ឋនេះហាក់បីជាបង្កើនស្ថានទម្ងន់ក្នុងការដាក់សម្ពាធឬក៏ការគេបសង្កត់រដ្ឋបិទទៅលើសេរីភាពជាមូលដ្ឋានរបស់ក្រុមយុវជនទាំងអស់ហ្នឹងក្នុងការចូលរួមកិច្ចការងារសង្គមការងារបរិស្ថានទេហើយក៏ជាសារដែលគម្រាមកំហែងបំភ័យទៅដល់យុវជនដទៃទៀតមន្ត្រីសង្គមស៊ីវិលនិងគ្រួសារសកម្មជនទាំងនោះអំពាវនាវឲ្យតុលាការពន្លឿនដោះលែងសកម្មជនសង្គមសកម្មជននយោបាយបរិស្ថាននិងសិទ្ធិមនុស្សផ្សេងទៀតឲ្យបានឆាប់ព្រោះការបន្តឃុំខ្លួនទៀតនេះគឺជាការរំលោភសិទ្ធិមនុស្សនិងការរំលោភច្បាប់ធ្ងន់ធ្ងរខ្ញុំបាទជាជំនាញ Visual Assistant ពីរដ្ឋធានី Washington បាឡូណានីងប្រិមម្នាក់ស្ដាប់ជាទីមេត្រីថ្ងៃទី9ខែវិច្ឆិកាស្អែកនេះគឺជាខួប2ឆ្នាំនៃការប៉ុនប៉ងមិនបានសម្រេចនៃការធ្វើមាតុភូមិនិវត្តរបស់លោកសំរាសីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិ
របបលោកហ៊ុនសែនបានប្រើប្រាស់គ្រប់វិធីដើម្បីបិទផ្លូវអ្នកនយោបាយដ៏មានឥទ្ធិពលនេះមិនឲ្យវិលត្រឡប់ចូលមកស្រុកកំណើតវិញបានឡើយតើថ្នាក់ដឹកនាំគណបក្សនេះនៅតែមានបំណងវិលត្រឡប់មកកាន់កម្ពុជាវិញឬយ៉ាងណានៅក្នុងកលទេសៈបែបនេះបាទលោកនៅនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ពិស្ដារជុំវិញរឿងនេះនាពេលបន្តិចទៀតនេះបាទលោកនៅនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីនៅក្នុងឱកាសនេះដែរខ្ញុំបាទសូមថ្លែងអំណរគុណដល់លោកនៅនាងកញ្ញាទាំងអស់ដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងខ្ញុំហើយចាត់ទុកការស្ដាប់ Visual Asia សេរីគឺជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកណានៀងការគាំទ្ររបស់លោកណានៀងនេះហើយដែលធ្វើឲ្យយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងថែមទៀតនៅក្នុងការស្វែងរកនិងផ្ដល់ព័ត៌មានពិតជូនលោកណានៀងមានអ្នកស្ដាប់និងអ្នកទស្សនាកាន់តែច្រើនកាន់តែធ្វើឲ្យយើងខ្ញុំមានភាពសុខハពនិងមោះមុតជាបន្តទៅទៀតបាទយើងខ្ញុំសូមអរគុណទុកជាមុនហើយសូមអញ្ជើញលោកអ្នកនាងកញ្ញាចូលរួមជំរុញឲ្យសកម្មភាពផ្តល់ព័ត៌មានពិតរបស់យើងខ្ញុំនេះកាន់តែជោគជ័យបន្ថែមទៀតលោកអ្នកនាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកឬ Share ការផ្សាយរបស់យើងខ្ញុំនៅលើបណ្ដាញសង្គម Facebook និង YouTube ទៅកាន់មិត្តភ័ក្តិដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនបាទសូមអរគុណបាឡូណានីងជាទីមេត្រីព័ត៌មានពាក់ព័ន្ធនឹងពលករចំណាក់ស្រុកវិញម្ដងពលករខ្មែរជាច្រើនអ្នកនៅតែបន្តសម្រុកឆ្លងដែនទៅធ្វើការងារនៅប្រទេសថៃតាមច្រករបៀងព្រំដែនខេត្តបន្ទាយមានជ័យនិងខេត្តបាត់ដំបងជារៀងរាល់ថ្ងៃមន្ត្រីអង្គការសង្គមស៊ីវិលយល់ថាការឆ្លងដែននេះកើតមានឡើងដោយសារតែគ្មានមុខរបរចិញ្ចឹមជីវិតនៅអាជ្ញាធរព្រំដែនអនុវត្តច្បាប់ធូររលុងបណ្ដាលឲ្យក្រុមមេខ្យល់នាំពលករខ្មែរទាំងនោះឆ្លងដែនតាមអំពើចិត្តបាទលោកជីវិតារីកាអំពីព័ត៌មាននេះពលករខ្មែរជាច្រើនឆ្លងដែនចូលក្នុងប្រទេសថៃពេលនេះដោយសារពួកគាត់អត់ការងារធ្វើនៅក្នុងស្រុកនិងជំពាក់បំណុលធនាគារបើទោះជាពួកគាត់ដឹងថាការឆ្លងដែននេះប្រឈមនឹងគ្រោះថ្នាក់ច្រើនយ៉ាងណាក៏ដោយចុះទោះជាយ៉ាងណាមន្ត្រីសង្គមស៊ីវិលថាអាជ្ញាធរពាក់ព័ន្ធក៏មិនគួរបណ្តោយឲ្យពួកគាត់ឆ្លងដែនតែប្រថុយប្រថានបែបនេះឡើយមន្ត្រីផ្នែកការពារសិទ្ធិពលករចំណាក់ស្រុកនៃអង្គការសង្ត្រាល់ប្រចាំនៅប្រទេសថៃលោកលឹងសុផុនប្រាប់អាស៊ីសេរីនៅថ្ងៃទី7វិច្ឆិកាថាពលករខ្មែរកាន់តែច្រើនបានឆ្លងដែនទៅរកការងារធ្វើនៅប្រទេសថៃដោយខុសច្បាប់ជារៀងរាល់ថ្ងៃលោកមើលឃើញថាការដែលពលករឆ្លងដែននៅពេលនេះកើតឡើងដោយសារតែអាជ្ញាធរព្រំដែនកម្ពុជានិងថៃអនុវត្តច្បាប់ធូររលុងបានឱកាសដល់មេខ្យល់នាំពលករឆ្លងដែនជាបន្តបន្ទាប់លោកបញ្ជាក់ថាពលករបងថ្លៃធ្វើដំណើរឲ្យមេខ្យល់នាំឆ្លងដែនទៅដល់កន្លែងធ្វើការក្នុងម្នាក់ចន្លោះពី6,000ទៅ9,000បាតឬប្រមាណ150ដុល្លារទៅ285ដុល្លារណាមួយទៀតថ្មីថ្មីនេះឃើញព័ត៌មានថាគេនឹងបើកប្រព័ន្ធ MOU តែគ្រាន់តែការបើកហ្នឹងជាការបន្តជាក់លាក់នៅឡើយទេអញ្ចឹងហើយកុំអាចជឿទៅតាមមេខ្យល់ឬក៏ជឿទៅតាមក្រុមហ៊ុនណាដែលមិនមានព័ត៌មានឲ្យច្បាស់លាស់អញ្ចឹងតែមើលខាងរដ្ឋាភិបាលខ្មែររដ្ឋាភិបាលថៃគេនឹងប្រកាសបើកឲ្យបានត្រឹមត្រូវតែមកហ្នឹងហើយបើសិនជាមកក៏យើងគួរតែតាកតងតាមក្រុមហ៊ុនណាដែលគេមានធានាខុសត្រូវដល់ឯកសារយើងដល់អាយុជីវិតយើងហើយនឹងដល់ការងាររបស់យើងលោកលឹងសុផុនបន្តថាពលករឆ្លងដែនបែបនេះគឺប្រឈមនឹងគ្រោះថ្នាក់និងអាជ្ញាធរថៃចាប់ខ្លួនឆ្លងជំងឺ COVID-19 និងប្រឈមគ្រោះថ្នាក់ចរាចរណ៍ក្នុងពេលធ្វើដំណើរនៅក្នុងប្រទេសថៃដោយសារតែមេខ្យល់បើកឡានក្នុងល្បឿនលឿនដើម្បីគេចពីប៉ូលីសជាក់ស្ដែងកាលពីថ្ងៃទី2វិច្ឆិកាមានពលករខ្មែរចំនួន4នាក់បានស្លាប់និង8នាក់ទៀតរងរបួសធ្ងន់ក្នុងគ្រោះថ្នាក់ចរាចរណ៍ក្រឡាប់ឡានក្នុងពេលធ្វើដំណើរនៅខេត្តស្រះកែវជាប់ព្រំដែនខេត្តបន្ទាយមានជ័យបច្ចុប្បន្នជនរងគ្រោះដែលស្លាប់ទាំង4នាក់ត្រូវបានអាជ្ញាធរថៃបញ្ជូនទៅដល់កម្ពុជាហើយចំណែកអ្នករងរបួសកំពុងសម្រាកព្យាបាលនៅមន្ទីរពេទ្យខេត្តស្រះកែវនៅឡើយលោកថាពលករភៀសច្រើនឆ្លងដែនទៅប្រទេសថៃតាមច្រករបៀងព្រំដែនខេត្តបាត់ដំបងនិងខេត្តបន្ទាយមានជ័យតាកតងនឹងបញ្ហានេះស្នងការរងនគរបាលខេត្តបន្ទាយមានជ័យទទួលបន្ទុកការពីព្រំដែនលោកអ៊ុំសុផលប្រាប់អាស៊ីសេរីថានៅព្រំដែនខេត្តបន្ទាយមានជ័យពុំសូវមានពលករឆ្លងដែនទៅប្រទេសថៃនោះទេលោកអះអាងថាសមត្ថកិច្ចបានដាក់ពង្រាយកងកម្លាំងជាច្រើនអ្នកនៅតាមព្រំដែនដើម្បីទប់ស្កាត់ពលករឆ្លងដែនជារៀងរាល់ថ្ងៃដែរ
ប៉ុន្តែលោកថាការដែលមានពលករឆ្លងដែននេះភាគច្រើនកើតឡើងដោយសារពួកគេលួចឆ្មក់នៅពេលដែលពុំមានសមត្ថកិច្ចប្រចាំការប៉ុណ្ណោះមិនមែនទេបងមិនមែនទេមិនមែនមកវិស័យផ្សេងផ្សេងទេគឺគាត់ទៅយីឡែមណោះគុំបាត់ឡងហ៎បងខ្ញុំបានជួយប្រលិថៃអស់ហើយខ្ញុំបានជំនះតំដងហ្នឹងមិនចេញទៅនេះទេបងវាសំខាន់គឺគាត់ចាញ់បងវិស័យទីទីគាត់ឯងមកឯងថៃគាត់ខ្វះកម្មកតទៅគាត់ចេះតែពេលគាត់ខ្វាយទៅកម្មកយើងចាស់តែមកវិញណាចឹងខាងថៃគេវាចេះតែតាមហៅទៅវិញមេប៉ូលីសផ្កាយមួយរូបនេះបន្តថានៅថ្ងៃដដែលនេះអាជ្ញាធរថៃបានចាប់បញ្ជូនពលករខ្មែរចំនួន35នាក់ត្រឡប់មកកម្ពុជាវិញតាមច្រករបៀងព្រំដែនខេត្តបន្ទាយមានជ័យរបាយការណ៍របស់អាជ្ញាធរថៃឲ្យដឹងថារយៈពេលមួយសប្តាហ៍កន្លងទៅនេះមានពលករខ្មែរជិត 1,000 នាក់ត្រូវបានសមត្ថកិច្ចថៃចាប់ខ្លួនក្នុងពេលពួកគេឆ្លងដែនទៅប្រទេសថៃដោយខុសច្បាប់អាជ្ញាធរថៃបានបង្កើនការរឹតបន្តឹងនៅតាមព្រំដែនជាប់កម្ពុជាដើម្បីទប់ស្កាត់ពលករឆ្លងដែនដោយខុសច្បាប់ចំណែកគេហទំព័រ Facebook មន្ត្រីស្ថានទូតខ្មែរទទួលបន្ទុកពលករប្រចាំនៅប្រទេសថៃចុះផ្សាយកាលពីថ្ងៃទី4វិច្ឆិកាថាប្រសិនបើប្រជាពលរដ្ឋនិងជនបរទេសណាប្រទះឃើញអាជ្ញាធរថៃមានជាប់ពាក់ព័ន្ធនឹងការនាំពលករបរទេសចូលប្រទេសថៃដោយខុសច្បាប់អំឡុងពេលនេះពួកគេត្រូវប្រញាប់ជូនដំណឹងដល់អាជ្ញាធរថៃដើម្បីចាត់វិធានការជាបន្ទាន់មន្ត្រីការពារសិទ្ធិពលករលោកលឹងសុផុនឲ្យដឹងថាចាប់តាំងពីខែមករាដល់ខែកញ្ញាមានពលករបរទេសរួមមានឡាវភូមាឬមីយ៉ាន់ម៉ានិងពលករខ្មែរសរុបជាង 30,000 នាក់ត្រូវបានអាជ្ញាធរថៃចាប់ខ្លួនដោយឡែកនៅក្នុងខែតុលាកន្លងទៅមានពលករខ្មែរជាង 1,000 នាក់ត្រូវបានអាជ្ញាធរថៃចាប់ខ្លួនក្នុងពេលពួកគេឆ្លងដែនដោយខុសច្បាប់ហើយពលករភៀសច្រើនត្រូវបានបញ្ជូនត្រឡប់ទៅកម្ពុជាវិញហើយមួយចំនួនទៀតកំពុងជាប់ពន្ធនាគារនៅប្រទេសថៃលោកជឿជាក់ថាប្រសិនបើអាជ្ញាធរនៃប្រទេសទាំងពីរមិនបង្កើនការការពារនៅតំបន់ព្រំដែនឲ្យបានតឹងរឹងនោះទេពលករខ្មែរជាច្រើនអ្នកនឹងបន្តចាញ់បោកមេខ្យល់នាំឆ្លងដែនទៅប្រទេសថៃដែលប្រឈមនឹងគ្រោះថ្នាក់ទៀតជាមិនខានប៉ុន្តែដំណោះស្រាយដ៏សំខាន់នោះគឺរដ្ឋាភិបាលត្រូវប្រឹងប្រែងបង្កើតការងារនៅក្នុងស្រុកឲ្យពលរដ្ឋធ្វើខ្ញុំជីវិតាអាស៊ីសេរីបានលោកនាងប្រិមម្នាក់ស្ដាប់ជាទីមេត្រីក្រៅពីតាមដានកម្មវិធីផ្សាយរបស់ Visu Asia ស្រីតាមបណ្ដាញសង្គម Facebook YouTube និង Telegram លោកនាងក៏អាចតាមដានកម្មវិធីផ្សាយរបស់យើងតាមបណ្ដាញសង្គម Instagram ដែលមានអាសយដ្ឋាន instagram.com/rfa ខ្មែរ Visu Asia ស្រីបន្តខិតខំផ្សព្វផ្សាយព័ត៌មានពិតជូនដល់លោកនាងតាមរយៈបណ្ដាញសង្គមផ្សេងៗនិងសម្បូរបែបដើម្បីឲ្យលោកនាងងាយស្រួលតាមដានការផ្សាយរបស់យើងគ្រប់ពេលវេលានិងគ្រប់ទីកន្លែងតាមរយៈទូរស័ព្ទដៃរបស់លោកនាងបាទសូមអរគុណបាទលោកនាងជាទីមេត្រីព័ត៌មានពាក់ព័ន្ធនឹងការឆ្លងនិងស្លាប់ដោយសារជំងឺ COVID-19 វិញម្ដងបានអ្នកស្លាប់ដោយសារជំងឺ COVID-19 មានចំនួន5អ្នកបន្ថែមទៀតហើយនៅក្នុងនោះ3អ្នកមិនបានចាក់វ៉ាក់សាំងចំណែកករណីឆ្លងថ្មីវិញក្រសួងសុខាភិបាលប្រកាសថាមាន71អ្នកដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR ក៏ប៉ុន្តែតួលេខនេះមិនរាប់បញ្ចូលនៅលទ្ធផលដែលពិនិត្យតាមឧបករណ៍តេស្តរហ័សឬ Rapid Test នោះទេបានគិតត្រឹមព្រឹកថ្ងៃទី7ខែវិច្ឆិកាម្សិលមិញកម្ពុជាមានអ្នកកើតជំងឺ COVID-19 ជិត 120,000 នាក់ក្នុងនោះអ្នកជាសះស្បើយមានជាង 110,000 នាក់ករណីស្លាប់វិញកើនឡើងដល់ជាង 2,800 នាក់ហើយក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី6ខែវិច្ឆិការដ្ឋាភិបាលចាប់វ៉ាក់សាំងជូនពលរដ្ឋដែលគ្រប់អាយុបានប្រមាណ10លាននាក់សម្រាប់ដូសទី1និងជាង9លាន6សែននាក់សម្រាប់ដូសទី2ចំណែកកុមារនិងយុវជនដែលមានអាយុចាប់ពី6ឆ្នាំដល់17ឆ្នាំវិញក្រសួងបញ្ជាក់ថាចាក់វ៉ាក់សាំងបានជាង3លាន7សែននាក់នៅក្នុងចំណោមអ្នកដែលត្រូវចាក់សរុបជិត4លាននាក
បាទលោកនាងប្រិមម្នាក់ស្ដាប់ជាទីមេត្រីថ្ងៃទី9ខែវិច្ឆិកាស្អែកនេះគឺជាខួប2ឆ្នាំនៃការប៉ុនប៉ងធ្វើមាតុភូមិនិវត្តន៍របស់លោកសំរងស៊ីប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិរបបលោកហ៊ុនសែនបានប្រើប្រាស់គ្រប់វិធីសាស្ត្រដើម្បីបិទផ្លូវអ្នកនយោបាយដ៏មានឥទ្ធិពលរូបនេះមិនឲ្យវិលត្រឡប់ចូលស្រុកកំណើតវិញបានឡើយទោះជាយ៉ាងណាក៏ដោយមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិលើកឡើងថាឋានៈដឹកនាំរបស់គណៈបក្សនេះនៅតែមានបំណងវិលត្រឡប់មកកាន់កម្ពុជាវិញដោយមិនខ្លាចការគំរាមកំហែងណាមួយនោះឡើយបាទពីរដ្ឋធានី Washington លោកមួងណារ៉េតសូមជូនសេចក្តីរាយការណ៍ពិស្ដារជុំវិញព័ត៌មាននេះការបង្ក្រាបរបស់អាជ្ញាធររបបលោកហ៊ុនសែនមកលើសកម្មជនគណបក្សសង្គ្រោះជាតិនៅក្នុងព្រឹត្តិការណ៍9វិច្ឆិកាអាចរាប់បានថាជាការបង្ក្រាបទ្រង់ទ្រាយធំមិនធ្លាប់មានទៅលើអ្នកមានទស្សនៈនយោបាយផ្ទុយតាមរយៈប្រព័ន្ធតុលាការមនុស្សរាប់រយនាក់ត្រូវបានចោទប្រកាន់ចាប់ខ្លួននិងផ្ដន្ទាទោសដោយសារតែការអនុវត្តសិទ្ធិសេរីភាពនិងគាំទ្រមេដឹកនាំនយោបាយដែលពួកគាត់ពេញចិត្តមេឃុំជាប់ឆ្នោតគណៈបក្សសង្គ្រោះជាតិនៅឃុំស្ពឺខេត្តកំពង់ចាមលោកសយស៊ីថាតគឺជាសមាជិកម្នាក់នៅក្នុងចំណោមសមាជិកជាច្រើនអ្នកផ្សេងទៀតនៃគណៈបក្សប្រឆាំងដែលត្រូវបានរបបលោកហ៊ុនសែនចាប់ដាក់ពន្ធនាគារជាង1ខែដោយចោទប្រកាន់ពីបទរួមគំនិតក្បត់និងញុះញង់លោកឯដឹងថាអង្គហេតុដែលនាំឲ្យគេចាប់ខ្លួននិងចោទប្រកាន់រូបលោកមិនមែនដោយសារតែលោកបានប្រព្រឹត្តបទល្មើសអ្វីនោះទេតែគឺដោយសារតែលោកបានជួបជុំគ្នាហូបនំបញ្ចុកសាមគ្គីនិងគាំទ្រគម្រោងមាតុភូមិនិវត្តន៍របស់លោកសំរងស៊ីលោកសយស៊ីថាតថ្លែងទៀតថាការបង្ក្រាបរបស់អាជ្ញាធរលើប្រជាពលរដ្ឋនៅក្នុងព្រឹត្តិការណ៍9វិច្ឆិកាមានលក្ខណៈប្រហែលគ្នាទៅនឹងព្រឹត្តិការណ៍រដ្ឋប្រហារឆ្នាំ1997គ្រាន់តែមួយប្រើអាវុធនិងមួយទៀតប្រើប្រព័ន្ធតុលាការចាប់យកទៅដាក់គុកទាំងអយុត្តិធម៌គ្រួសារត្រូវបានចំណាយថវិកាដើម្បីទៅឲ្យប្តីនឹងបាននៅក្នុងគុកនឹងបានហូបបានឆ្ងាញ់បានអីវាខាតបង់ច្រើននិយាយចំទៅព្រឹត្តិការណ៍វាសាហាវប្រហែលតែគ្នាគ្រាន់តែមួយគុកមួយគឺគុកអត់ជញ្ជាំងគុកមួយធ្វើបាបយើងដោយគេថាទរណកម្មផ្លូវកាយនិងផ្លូវចិត្តអាមួយទៀតគឺថាសម្លាប់ដោយបាត់បង់ជីវិតអានឹងវាប្រហែលតែគ្នានេះជាសិទ្ធិជាមនុស្សការស្លាប់ហើយនិងការបាត់សេរីភាពនេះគឺប្រហែលគ្នាដូចនឹងស្លាប់ដូចគ្នាដែរបាទដំណើរមាតុភូមិនិវត្តន៍របស់លោកសំរងស៊ីកាលពីថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019មិនបានសម្រេចគោលដៅនោះទេដោយសារតែរបបលោកហ៊ុនសែនបានរារាំងគ្រប់រូបភាពមានទាំងការចល័តតបតាមបណ្ដោយព្រំដែននិងទីក្រុងភ្នំពេញការហាមឃាត់ក្រុមហ៊ុនយន្តហោះមិនឲ្យដឹកលោកសំរងស៊ីមកកម្ពុជាព្រមទាំងការស្នើសុំឲ្យប្រទេសថៃកុំអនុញ្ញាតឲ្យមេបកប្រឆាំងរូបនេះចូលទឹកដីថៃជាដើមជាងនេះទៅទៀតរបបលោកហ៊ុនសែនបានបើកយុទ្ធនាការទ្រង់ទ្រាយធំកំចាត់សកម្មជនបកប្រឆាំងនៅក្នុងស្រុកអាជ្ញាធរបានចាប់ខ្លួនអ្នកគាំទ្រដំណើរវិលចូលស្រុកវិញរបស់លោកសំរងស៊ីយ៉ាងហោចណាស់ជាង70អ្នកដាក់ពន្ធនាគារនិងចោទប្រកាន់សកម្មជនលើសពី130អ្នកពីបទរួមគំនិតក្បត់និងញុះញង់មកទល់ពេលនេះតុលាការរបបលោកហ៊ុនសែននៅតែប្រាស្រ័យសំណុំរឿងនៃព្រឹត្តិការណ៍9វិច្ឆិកាជាហេតុផលដើម្បីចោទប្រកាន់ចាប់ខ្លួននិងផ្ដន្ទាទោសលើមន្ត្រីនិងសកម្មជនបកប្រឆាំងដដែលដើម្បីបំបិទសិទ្ធិនយោបាយរបស់ពួកគាត់គិតមកត្រឹមដើមខែវិច្ឆិកាឆ្នាំ2021នេះមានសកម្មជនច្រើនជាង25នាក់ត្រូវបានតុលាការផ្ដន្ទាទោសដាក់ពន្ធនាគារពី5ឆ្នាំទៅ7ឆ្នាំក្នុងពេលដែលសកម្មជនរាប់រយនាក់ផ្សេងទៀតកំពុងតែរង់ចាំសវនាការប្រធានសមាគមការពារសិទ្ធិមនុស្សអាត6លោកនីសុខាក៏សម្គាល់ថាការចាប់ខ្លួននៅក្នុងព្រឹត្តិការណ៍9វិច្ឆិកានោះគឺជាការចាប់ខ្លួនសកម្មជននយោបាយច្រើនជាងពេលណាណាទាំងអស់ក្រោយការបោះឆ្នោតឆ្នាំ1993លោកថាចំណាត់ការទាំងឡាយលើសកម្មជនបកប្រឆាំងទាំងនេះធ្វើឲ្យសហគមន៍ជាតិនិងអន្តរជាតិមើលឃើញកាន់តែច្បាស់អំពីកង្វះឯករាជ្យនៃប្រព័ន្ធតុលាការកម្ពុជាហើយសេចក្តីសម្រេចនៅក្នុងសំណុំរឿងទាំងនោះទៀតសោតត្រូវបានគេវាយតម្លៃថាមិនមានយុត្តិធម៌តាមផ្លូវច្បាប់នោះឡើយអ្នកណាក៏ដោយតែមានកំហុសគឺគេកាត់ទោសទាំងអស់ហ្នឹងបើមានទោសទាំងអស់គ្នាហ្នឹងមិនមែនតែសកម្មជននយោបាយទេប៉ុន្តែគាត់ថាដោយសារតែប្រព័ន្ធយុត្តិធម៌ដែលគេមើលឃើញថាវាអត់មានឯករាជ្យពិតប្រាកដសម្រាប់ដំណើរការកាត់សេចក្តីអ្នកនយោបាយអញ្ចឹងហើយវាធ្វើឲ្យអ្នកនយោបាយបកប្រឆាំងហ្នឹងរងគ្រោះដោយសារតែប្រព័ន្ធយុត្តិធម៌យើងដែលមិនទាន់ឯករាជ្យហ្នឹងក្រៅពីការចាប់ឃុំខ្លួនចោទប្រកាន់និងផ្ដន្ទាទោសសកម្មជនបកប្រឆាំងដល់រាប់រយអ្នកបែបនេះហើយរបបលោកហ៊ុនសែនបានប្រើវិធីសាស្ត្រមួយទៀតដើម្បីបិទច្រកថ្នាក់ដឹកនាំនិងសកម្មជនបកប្រឆាំងមួយចំនួនដែលកំពុងតែភៀសខ្លួននៅក្រៅប្រទេសមិនឲ្យវិលមកកម្ពុជាវិញនោះគឺការលុបចោលលិខិតឆ្លងដែនរបស់ពួកគេប្រមាណ40នាក់
ដែលករណីនេះត្រូវបានក្រុមមន្ត្រីសិទ្ធិមនុស្សចាត់ទុកថាជាទង្វើល្មើសច្បាប់ធ្ងន់ធ្ងរប្រព្រឹត្តដោយអាជ្ញាធររដ្ឋាភិបាលកម្ពុជាបាទទោះបីជាយ៉ាងនេះក្តីមន្ត្រីជាន់ខ្ពស់នឹងជាអ្នកណែនាំពាក្យគណៈបកកណ្ដាលអំណាចលោកសុកអេសានថ្លែងដដែលថាចំណាត់ការលើសកម្មជនបកប្រឆាំងនៅក្នុងព្រឹត្តិការណ៍9វិច្ឆិកានោះគឺជាការអនុវត្តច្បាប់មិនមែនជាការបង្ក្រាបលើសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋនោះទេលោកបញ្ជាក់ថារដ្ឋាភិបាលចាត់ទុកដំណើរមាតុភូមិនិវត្តរបស់លោកសំរងស៊ីថាជាផែនការទុច្ចរិតដើម្បីផ្ដួលរំលំរដ្ឋាភិបាលដូច្នេះអ្នកគាំទ្រផែនការទាំងនេះមិនអាចរួចខ្លួននោះឡើយតែតោងទៅនឹងការលុបចោលលិខិតឆ្លងដែនរបស់មន្ត្រីជាន់ខ្ពស់និងសកម្មជនបកប្រឆាំងវិញលោកសុកអេសានទទួលស្គាល់ថាការធ្វើបែបនេះគឺដើម្បីបិទផ្លូវពួកគេមិនឲ្យវិលចូលប្រទេសកម្ពុជាវិញព្រោះលោកថារដ្ឋាភិបាលចាត់ទុកអ្នកទាំងនោះថាជាក្រុមខុសច្បាប់លោកបន្ថែមថាអ្នកទាំងនោះមិនទទួលស្គាល់រដ្ឋាភិបាលដូច្នេះរដ្ឋាភិបាលក៏មិនទទួលស្គាល់ឯកសារផ្លូវច្បាប់របស់ពួកគេនោះដែរបើឲ្យក្រុមនេះចូលស្រុកវានាំឲ្យមានអរិភាពនៅក្នុងសង្គមនៃសន្តិភាពសុខដុមរមនានៅក្នុងសង្គមវាអត់មានទេអញ្ចឹងគឺថាមិនបាច់ឲ្យចូលមិនខ្វល់ទេឲ្យអ្នកឯងនៅក្រៅប្រទេសរហូតទៅគឺងាប់ទៅហ្នឹងវាស្រួលស្ដាប់អ្នកឯងរីរោគវិធានការយ៉ាងណាចូលបានអាហ្នឹងអ្នកឯងទៅអរិយរដ្ឋាភិបាលអត់តាក់ទងជាមួយអ្នកឯងតទៅទៀតទេឆ្លើយតបទៅនឹងការលើកឡើងនេះអនុប្រធានគណៈបក្សសង្គ្រោះជាតិលោកអេងឆៃអៀងថ្លែងថាគណៈបក្សកាន់អំណាចបកស្រាយតាមតែចិត្តនឹកឃើញដោយមិនមើលច្បាប់លោកថាការប៉ុនប៉ងបិទផ្លូវពួកលោកឲ្យនៅក្រៅប្រទេសអស់មួយជីវិតបែបនេះមានន័យស្មើនឹងការនិរទេសប្រជាពលរដ្ឋខ្លួនឯងដែលជាទង្វើរំលោភបំពានធ្ងន់ធ្ងរលើរដ្ឋធម្មនុញ្ញពួកយើងខ្ញុំមានតែចិត្តខ្មែរពីកំណើតមិនមែនជាសញ្ជាតិសពនិមិត្តទេណាជាចិត្តសពនិមិត្តបានគេដកបានបើជាចិត្តទីកំណើតមិនអាចពីណាមកដកជាចិត្តយើងបានទេអញ្ចឹងយើងជាខ្មែរយើងត្រូវតែមានសិទ្ធិក្នុងការរស់នៅប្រើប្រាស់ឯកសារអីជារបស់ខ្មែរប៉ុន្តែអ្វីៗទៅវាសិទ្ធិរឿងនយោបាយសារលោកហ៊ុនសែនកាត់ចង់បាក់ទឹកចិត្តរបស់យើងអញ្ចឹងបានកាត់តែធ្វើទៅបាទប៉ុន្តែយើងក៏មានតែតលច្រកអស់ច្រកក្នុងការធ្វើអ្វីៗដែររដ្ឋធម្មនុញ្ញចែងថាប្រជាពលរដ្ឋខ្មែរមិនអាចត្រូវបានដកសញ្ជាតិឬនិរទេសឡើយហើយពលរដ្ឋខ្មែរដែលកំពុងតែរស់នៅបរទេសត្រូវបានរដ្ឋគាំពារបើទោះបីជាមិនអាចវិលត្រឡប់ទៅកម្ពុជាវិញនៅក្នុងពេលនេះក្តីលោកអេងឆៃអៀងបញ្ជាក់ថាថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិនៅតែមានបំណងវិលត្រឡប់ទៅមាតុប្រទេសវិញនិងកំពុងតែរិះរកវិធីដើម្បីធ្វើមាតុភូមិនិវត្តន៍រាជសកម្មជនមូលដ្ឋានឯនោះវិញពួកគេឲ្យដឹងថាការវិលចូលស្រុករបស់ថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិគឺជាអ្វីដែលពួកគាត់ទន្ទឹងរង់ចាំដើម្បីស្ដារស្ថានភាពនយោបាយបង្រួបបង្រួមជាតិព្រមទាំងធ្វើឲ្យលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សមានដំណើរការជាថ្មីឡើងវិញខ្ញុំបាទឈ្មោះណារ៉េត With you as Israel ប្រធានី Washingtonបានលោកនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីនៅក្នុងឱកាសនេះដែរខ្ញុំបាទសូមថ្លែងអំណរគុណដល់លោកនាងកញ្ញាទាំងអស់ដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងខ្ញុំហើយចាត់ទុកការស្ដាប់ Visual Asia សេរីគឺជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកនាងការគាំទ្ររបស់លោកនាងនេះហើយដែលធ្វើឲ្យយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងថែមទៀតនៅក្នុងការស្វែងរកនិងផ្ដល់ព័ត៌មានពិតជូនលោកនាងមានអ្នកស្ដាប់និងអ្នកទស្សនាកាន់តែច្រើនកាន់តែធ្វើយើងខ្ញុំមានភាពស្វាហាប់និងមោះមុតជាបន្តទៅទៀតបាទយើងខ្ញុំសូមអរគុណទុកជាមុនហើយសូមអញ្ជើញលោកនាងកញ្ញាចូលរួមជំរុញឲ្យសកម្មភាពផ្តល់ព័ត៌មានពិតរបស់យើងខ្ញុំនេះកាន់តែជោគជ័យបន្តទៀតលោកនាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកឬ Share ការផ្សាយរបស់យើងខ្ញុំនៅលើបណ្ដាញសង្គម Facebook និង YouTube ទៅកាន់មិត្តភ័ក្តិដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនបាទសូមអរគុណបាឡូណានីងប្រិមម្នាក់ស្ដាប់ជាទីមេត្រីក្នុងព័ត៌មានដាច់ដライមួយទៀតគ្រូសាអ្នកការពារបរិស្ថានលោកថនរថាកាន់តែជួបប្រទះនៅជីវភាពកាន់តែលំបាកលំបិនខ្លាំងក្រោយរោគលោកជាប់ឃុំនៅក្នុងពន្ធនាគាររយៈពេលជាង1ឆ្នាំមកនេះប្រពន្ធរបស់លោកបាននាំកូនទៅរស់នៅពឹងផ្អែកលើម្ដាយបង្កើតនៅឯស្រុកកំណើតនៅក្នុងខេត្តកណ្ដាលរាជមន្ត្រីអង្គការសង្គមស៊ីវិលស្នើឲ្យតុលាការដោះលែងលោកថនរថាឲ្យមានសេរីភាពត្រឡប់មកជួបជុំគ្រួសារឡើងវិញព្រោះអ្នកការពារបរិស្ថានរូបនេះមិនបានប្រព្រឹត្តទង្វើល្មើសច្បាប់ដោយតាមការចាប់ប្រកាន់របស់តុលាការនៃរបបលោកហ៊ុនសែននោះឡើយ
បាទពីរដ្ឋធានី Washington អ្នកស្រីម៉ៃសធានីរាយការណ៍ពីស្ដារអំពីព័ត៌មាននេះរយៈពេលជាង1ឆ្នាំមកនេះប្រពន្ធអ្នកការពារបរិស្ថានលោកថនរដ្ឋាគឺលោកស្រីប៉ារ៉ាស្មីមានជីវភាពខ្វះខាតជាខ្លាំងបន្ទាប់ពីប្តីបន្តជាប់ឃុំក្នុងពន្ធនាគារចាដោយមានកូនតូចអាយុ7ខួបដែលត្រូវមើលថែទាំផងនោះលោកស្រីពុំអាចមានពេលគ្រប់គ្រាន់ដើម្បីប្រកបរបរអាជីវកម្មជាអ្នកលក់ដូរតាមអនឡាញដូចពីមុននោះឡើយចាលោកស្រីឲ្យដឹងថារាល់ការចំណាយផ្សេងផ្សេងដូចជាទិញទឹកដោះគោនិងម្ហូបអាហារជាដើមនោះគឺម្ដាយបង្កើតរបស់លោកស្រីជាអ្នករ៉ាប់រងទាំងអស់ដោយក្នុងមួយខែត្រូវចំណាយអស់ប្រមាណជា$150ចាក់ក្រៅពីនេះលោកស្រីត្រូវផ្ញើថវិកាទៅឲ្យប្តីក្នុងពន្ធនាគារថែមទៀតដោយថវិកាទាំងអស់នោះលោកស្រីទទួលបានពីសប្បុរសជនខ្វាយពីការចាប់ខ្លួនរបស់ប្តីខ្ញុំអស់រយៈពេលមួយឆ្នាំហ្នឹងការរស់នៅរបស់ខ្ញុំវាមានផលលំបាកទី1កន្លងមកគាត់ជាអ្នកព្យាបាលអញ្ចឹងចំណោយគាត់អ្នករោគចូលពេលអញ្ចឹងយើងត្រូវខ្វះខាតលុយកាក់យើងលក្ខណៈយើងចាយត្បិតត្បៀតទៅគាត់ផងឲ្យកូនហោះក្រៅតែពីបញ្ហាជីវភាពរស់នៅលោកស្រីប៉ារ៉ាស្មីក៏ទទួលរងនូវសម្ពាធផ្លូវចិត្តជាខ្លាំងណាស់ដែរលោកស្រីប្រាប់ថាពេលខ្លះលោកស្រីទប់ទឹកភ្នែកពុំបានព្រោះតែបាត់បង់ភាពកក់ក្ដៅពីស្វាមីជាពិសេសនៅពេលដែលឃើញគ្រួសារគេជួបជុំគ្នាម្ដងហើយកូនប្រុសរបស់លោកស្រីដែលមានអាយុជិត2ខួបនោះបានហៅពូរបស់ខ្លួនថាប៉ាប៉ាជំនួសឪពុកគេទៅវិញចាំមកដល់ចំណុចនេះលោកស្រីប៉ារ៉ាស្មីដែលមានវ័យ31ឆ្នាំបាននិយាយដោយសម្ដីអួតដើមកថាមេដឹកនាំរបស់បច្ចុប្បន្នចេះស្រឡាញ់ក្រុមគ្រួសាររបស់ខ្លួនក៏ប៉ុន្តែបែរជាពង្រត់គ្រួសាររបស់លោកស្រីនិងសកម្មជនដទៃទៀតទៅវិញគេចាប់គាត់ដវងខ្ញុំយំជាងគេពេលដែរគេដាក់ខ្នោះប្តីខ្ញុំហ្នឹងឡើងតឡាខាខ្ញុំមានអារម្មណ៍ឈឺចាប់មែនតើហ្មងអាហ្នឹងតវងដល់ពេលក្រោយមកពេលភ្ជុំពេលអីហ្នឹងបន់ទៀនចូលឆ្នាំអីហ្នឹងពេលដែរអត់មានប្តីអញ្ចឹងមានអារម្មណ៍ថាឯកាហ្មងហេតុអីក៏គ្រួសារគេជួបជុំគ្នាខ្លួនឯងអត់បានជួបជុំគ្រួសារអញ្ញាធររបបក្រុងភ្នំពេញបានចាប់ខ្លួនសកម្មជនបរិស្ថានលោកថនរដ្ឋាកាលពីដើមខែកញ្ញាឆ្នាំ2020ស្របពេលនៃការចាប់ខ្លួនសកម្មជនមេដាធម្មជាតិ២នាក់ទៀតគឺកញ្ញាលងគន្ធានិងកញ្ញាភួនកែវរស្មីពាក់ព័ន្ធនឹងគម្រោងដើរដោយសន្តិវិធីពីវត្តភ្នំទៅភូមិគ្រឹះរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីនិយាយពីផលប៉ះពាល់នៃការលុបបឹងតាមុខនៅជ័យរាជធានីភ្នំពេញតឡាកាក្រុងភ្នំពេញបានផ្តន្ទាទោសលោកថនរដ្ឋាដាក់ពន្ធនាគារ20ខែខណៈសកម្មជន២នាក់ទៀតត្រូវបានផ្តន្ទាទោសដាក់ពន្ធនាគារ18ខែពីបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមសាលាឧទ្ធរភ្នំពេញបានសម្រេចព្យួរទោសលោកថនរដ្ឋារយៈពេល6ខែនិងដាក់ឲ្យស្ថិតក្រោមការត្រួតពិនិត្យរយៈពេល3ឆ្នាំថែមទៀតចាអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចលោកសុកអេសានថ្លែងដដែលថាការផ្ដន្ទាទោសសកម្មជនមេដាធម្មជាតិនេះគឺជាការអនុវត្តច្បាប់ជាចំពោះបញ្ហាជីវភាពរបស់គ្រួសារលោកថនរដ្ឋាវិញលោកថានេះគឺជារឿងបុគ្គលមិនពាក់ព័ន្ធបញ្ហាផ្លូវច្បាប់នោះឡើយគាត់ដែលថារដ្ឋាភិបាលបបែកបំផាក់គ្រួសារហើយប្រមុខរដ្ឋាភិបាលចេះស្រឡាញ់គ្រួសារគេស្រឡាញ់ហើយគឺប្រមុខរដ្ឋាភិបាលលោកមានតែធ្វើខុសអីក៏ប៉ុន្តែយើងនេះដែលថាស្រឡាញ់គ្រួសារក៏ប៉ុន្តែយើងទៅតែប្រព្រឹត្តលើមើលច្បាប់បានស្អីថាយើងអត់ស្រឡាញ់គ្រួសារយើងទេចាប់ផ្ទុយពីការបកស្រាយរបស់មន្ត្រីជាន់ខ្ពស់គណៈបកកណ្ដាលអំណាចនេះមន្ត្រីអង្គការសង្គមស៊ីវិលលើកឡើងថាលោកថនរដ្ឋាមិនបានប្រព្រឹត្តបទល្មើសអ្វីឡើយហើយការដាក់ទោសអ្នកការពារបរិស្ថានរូបនេះគឺជារឿងមិនត្រឹមត្រូវនិងអយុត្តិធម៌ចាប្រធានផ្នែកកម្មវិធីស្រាវជ្រាវនិងតស៊ូមតិនៃសមាគមបណ្ដាញយុវជនកម្ពុជាលោកហេងកំហុងយកឃើញថាលោកថនរដ្ឋានិងសកម្មជនបរិស្ថានដទៃទៀតគ្រាន់តែអនុវត្តនៅសិទ្ធិសេរីភាពបញ្ចេញមតិនិងធ្វើសកម្មភាពការពារបរិស្ថានត្រាប់តាមច្បាប់ចាលោកអំពីនីវដល់តឡាកាឲ្យទម្លាក់បាត់ចោតលើសកម្មជនបរិស្ថានទាំងអស់រួមទាំងលោកថនរដ្ឋាផងដែលជាជនបង្គោលក្នុងគ្រួសារឬជាទីជំរកដ៏កក់ក្ដៅសម្រាប់ប្រពន្ធរបស់គាត់ចំណូលត្រូវបានបាត់បង់ហើយគួរឲ្យសោកស្ដាយបំផុតនោះគឺកូនគ្មានឪពុកហើយបើទោះបីជាឪពុកនៅរស់រានមានជីវិតប្រពន្ធរស់នៅប្រទះពីប្តី
នេះគឺជាការបង្ហាញឲ្យឃើញពីភាពសោកសង្វេគមួយនៅក្នុងវិស័យសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាហើយនិងវិស័យយុត្តិធម៌ផងដែរចំពោះករណីសកម្មជនបរិស្ថាននៃចលនាមេដាធម្មជាតិនេះតុលាការមិនត្រឹមតែមិនទម្លាក់ចោលបទចោទប្រកាន់នោះទេប៉ុន្តែថែមទាំងចោទប្រកាន់ពួកគេមួយបទល្មើសថ្មីទៀតចាតុលាការក្រុងភ្នំពេញចោទប្រកាន់លោកថនរដ្ឋាកញ្ញាលងគុន្ធានិងកញ្ញាភួនកែរថ្មីពីបទរួមកំណត់ក្បត់ដែលប្រឈមនឹងការជាប់ពន្ធនាគាររហូតដល់10ឆ្នាំប្រពន្ធលោកថនរដ្ឋាលោកស្រីប៉ាត់រថ្មីបានថ្កោលទោសចំពោះការបន្ថែមបទចោទថ្មីនេះនឹងទាមទារដល់តុលាការទម្លាក់ចោលរាល់បទចោទនិងដោះលែងប្តីលោកស្រីនិងសកម្មជនដទៃទៀតឲ្យមានសេរីភាពឡើងវិញខ្ញុំអំពាវនាវឲ្យរដ្ឋាភិបាលក៏ដូចជាតុលាការគួរតែច្រានចោលបទចោទប្រកាន់ទៅកុំឲ្យទេយើងនឹងកាន់តែអាម៉ាស់ទៀតយុវជនដែលឆ្លងបាក់ខានដែលស្នេហាជាតិដែលឆ្លងសង្គមនឹងគួរតែបានការកោតសរសើរឬក៏បានពៀនអីសម្រាប់ពួកគាត់មិនមែនចាប់ចងពួកគាត់ដោយបែបនេះក្រុមអង្គការសង្គមសិវិលជាតិអន្តរជាតិស្ថានទូតប្រទេសប្រជាធិបតេយ្យនិងក្រុមអ្នកជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិក៏បានអំពាវនាវយ៉ាងទទូចដល់របបលោកហ៊ុនសែនឲ្យទម្លាក់ចោលបទចោទប្រកាន់និងដោះលែងសកម្មជនមេដាធម្មជាតិព្រមទាំងសកម្មជនដទៃទៀតឲ្យមានសេរីភាពវិញជាបន្ទាន់ជាជាមួយគ្នានេះពួកគេក៏ជំរុញរដ្ឋាភិបាលលោកហ៊ុនសែនបញ្ឈប់ការធ្វើបាបក្រុមអ្នកការពារបរិស្ថានដោយងាកទៅគោរពសិទ្ធិរបស់ប្រជាពលរដ្ឋនិងលើកទឹកចិត្តឲ្យយុវជនចូលរួមក្នុងការងារការពារបរិស្ថានឲ្យបានទូលំទូលាយឡើងវិញចា៎នាងខ្ញុំម៉ៃសុធានីវិទ្យុអាស៊ីស្រីប្រធាននី Washington បាទលោកនាងប្រិមម្នាក់ស្ដាប់ជាទីមេត្រីដំណើរគ្នានឹងការស្ដាប់កម្មវិធីផ្សាយរបស់ Visual Z ស្រីតាមបណ្ដាញសង្គម Facebook និង YouTube លោកអ្នកនាងក៏អាចស្ដាប់កម្មវិធីផ្សាយរបស់ Visual Z ស្រីតាមរលកធារកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធារកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធារកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្របាទសូមអរគុណបាទលោកនាងកញ្ញាប្រិមម្នាក់ស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃ Visual Asia ស្រីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកនាងកញ្ញាព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីឃ្លានឃ្លាតឡើយខ្ញុំបាទមានរិទ្ធព្រមទាំងក្រុមការងារទាំងអស់នៃ Visual Asia ស្រីសូមអរគុណនិងសូមជម្រាបលា